ដំបួនជោគអញ្ចឹងមិញមិនវាដីអីថតដំបីដំបួនភ័យ ខ្លួនឯងអ្នកខ្ញុំអត់សួរណាគេទៀតណាមើលកន្លែងនេះមិនដឹងណូអូនណេតតែហួងយេខូចអរត់ឃើញអីថតណាន់ឃើញក៏ដូចយោរមកឯងឃើញក៏មកមួយឈ្មោះថាអូខេចុកកចុយពីចុកកខាញ់មកក៏ដឹងថាឈ្មោះ